យើងតជាបន្តទៀតចាប់ជាមួយនឹងយើងចូលប្រធានបទថ្មីចាប់ជាមួយនឹងឆ្នាំថោះតើឆ្នាំថោះនៅក្នុងឆ្នាំ2026តើអាចនឹងជួបប្រទេសរឿងអីខ្លះនៅក្នុងឆ្នាំខាងមុខនេះអញ្ចឹងអ្វីនេះខាងក្រោមនេះជាឆ្នាំកំណើតរបស់អ្នកកើតឆ្នាំថោះអញ្ចឹងឆ្នាំថោះអ្វីដែលជាប្រការសំខាន់នៅក្នុងជាប់លំដាប់ថ្នាក់លេខ2ក្នុងចំណោមឆ្នាំទាំង12ដែលរស័យជាទូទៅបានរហូតដល់ 88% ការងារ 80% ហិរញ្ញវត្ថុ 100% ទំនាក់ទំនង 80% សុខភាព 100% ការសិក្សា 80% ដូច្នោះហើយនៅក្នុងឆ្នាំ2026ឆ្នាំថោះអាចថាមានការរួមបញ្ចូលគ្នាជាមួយនឹងសុភមង្គលដ៏រីករាយទំនាក់ទំនងដ៏មានន័យការរីកចម្រើនផ្ទាល់ខ្លួនជាមួយនឹងផ្កាយមង្គលជាច្រើនចែងចាំងមកលើផ្លូវរបស់ឆ្នាំថោះអញ្ចឹងជាឆ្នាំមួយដែលលើកទឹកចិត្តឲ្យមានភាពកក់ក្ដៅផ្លូវចិត្តបបិសោតរីករាយនិងការរីកចម្រើនវិជ្ជាជីវៈដ៏មានតម្លៃបើទោះបីជាយ៉ាងណាក៏មានរឿងមិនល្អមួយចំនួនដែរប៉ុន្តែក៏គួររក្សាភាពធម្មតាឲ្យកាន់តែច្រើនអញ្ចឹងផ្កាយទី1សម្រាប់អ្នកកើតឆ្នាំថោះហៅថាផ្កាយធានតើនេះជាផ្កាយមួយដ៏ល្អផ្កាយមួយដ៏មង្គលនៅក្នុងឆ្នាំ2026សម្រាប់ឆ្នាំថោះដែលធ្វើឲ្យឆ្នាំថោះអាចមានភាពរលូនទាក់ទាញអ្នកជួយឧបត្ថម្ភកង់ត្រួតកម្ចាត់រាល់ឧបសគ្គអាចកំបាំងជាច្រើនមិនថានៅក្នុងកន្លែងធ្វើការសហគមន៍ឬក្នុងគ្រួសារទេឆ្នាំថោះទំនងជាមានភាពងាយស្រួលនៅក្នុងការដោះស្រាយបញ្ហាណានីមួយដែលអាចទៅនឹងជួយយើងការអាចដោះស្រាយបញ្ហាបានជាមួយនឹងផ្កាយមង្គលទៀតហៅថាផ្កាយ Footer ជាមួយនឹងផ្កាយ Fusing ផ្កាយទាំង3ដួងនេះចែងចាំងសម្រាប់ឆ្នាំថោះជួយឲ្យឆ្នាំថោះជួបនៅរឿងល្អជាពេលវេលាដ៏មានតម្លៃជាមួយមនុស្សជាទីស្រឡាញ់ផ្កាយទីទាំង3នេះលើកទឹកចិត្តឲ្យយើងធ្វើអីដែលមានន័យដូចជាការចូលរួមសកម្មភាពនាំមកនូវសុភមង្គលដល់មនុស្សជុំវិញខ្លួនផ្កាយនេះបង្ហាញអំពីលទ្ធភាពនៃការរីកចម្រើនដូចជាការឡើងតំណែងការកើនប្រាក់ខែជាពិសេសជាមួយនឹងអ្វីដែលយើងចង់ធ្វើជាគោលបំណងរបស់យើងហើយផ្កាយមួយទៀតហៅថាផ្កាយធានស៊ីនេះជាផ្កាយមួយដូចជាផ្កាស្នេហ៍អញ្ចឹងប្រសិនណាបើយើងកំពុងស្វែងរកដៃគូស្នេហ៍ឆ្នាំនេះអាចធ្វើមានឱកាសដ៏ល្អនៅក្នុងការស្វែងរកគូស្នេហ៍ប្រសិនបើយើងមានទំនាក់ទំនងរៀបការរួចហើយក៏ផ្កាយនេះកាន់ឲ្យមានទំនាក់ទំនងនឹងកាន់តែជាជ្រៅទៀតអញ្ចឹងឯងចឹងផ្កាយនេះដំណើរការទៅបានដោយសារតែយើងចូលរួមរឿងរ៉ាវពិធីរីករាយបើចិត្តទទួលឲ្យបានច្រើនហើយផ្កាយជាបន្តទៀតហៅថាផ្កាយសៀនឈីជាមួយនឹងផ្កាយថៅហ័រផ្កាយសៀនឈីមួយផ្កាយថៅហ័រនេះធ្វើឲ្យយើងប្រុងប្រយ័ត្នពាក់ព័ន្ធមួយប៉ះសិនបើយើងជាអ្នកមានគូស្នេហ៍ហើយមានប្តីមានប្រពន្ធហើយមានគូក្រងហើយដោយសារតែតពោផ្កាយទាំងពីរនេះតេទៀងស្នេហាភ្លាមមានន័យថាស្នេហាកម្មរន្ទះស្នេហាដែលអាចនឹងជួបប្រហែលហើយចាប់ផ្ដើមទំនាក់ទំនងលឿនតែម្ដងចឹងបើសិនបើយើងមានគូស្នេហាហើយគួរមានការថែរក្សាវិន័យខ្លួនឯងជៀសវាងនៅស្ថានភាពដែលនាំឲ្យមានរឿងអាស្រូវបើសិនបើយើងមានគូស្នេហ៍ហើយផ្កាយជាបន្តទៀតហៅថាផ្កាយធានអ៊ីគួយរិននេះធានជីគួយរិនផ្កាយនេះពាក់ព័ន្ធជាមួយនឹងការគិតការច្នៃប្រឌិតផ្កាយធានអ៊ីគួយរិននេះពាក់ព័ន្ធមួយការសិក្សាណាតែសិក្សាពាក់ព័ន្ធជាមួយនឹងវិជ្ជាអាចកំបាំងដូចជារឿងមន្តអាគមរឿងហុងស៊ុយរឿងអីចឹងណាក៏ប៉ុន្តែបើសិនបើយើងមិនចាប់អារម្មណ៍ទៅអស់ហ្នឹងទេវាជួយឲ្យយើងក្នុងការសិក្សាអីមួយល្អការសិក្សាអីមួយការច្នៃប្រឌិតអីមួយមានការរីកចម្រើនចឹងឯងហើយផ្កាយជាបន្តទៀតហៅថាផ្កាយចៅសានេះត្រូវមានការប្រុងប្រយ័ត្នជាប់តាក់ទងជាមួយនឹងទំនាក់ទំនងវាអាចមានការយល់ច្រឡំឬក៏ការស្ដីបន្ទោសឬការភាពមិនស្ថិរភាពផ្នែកផ្លូវចិត្តអាចតែមានការកើតឡើងជាពិសេសសម្រាប់ទំនាក់ទំនងអាពាហ៍ពិពាហ៍ឬក៏ដៃគូស្នេហានឹងឯងយើងអាចតែឃើញខ្លួនឯងមានការឆ្លោះប្រកែកជាញឹកញាប់ដើម្បីទប់ទល់ជាមួយរឿងនេះសូមមានការយល់ចិត្តជៀសវាងការគិតតែពីខ្លួនឯងខ្លាំងពេកហើយផ្កាយជាបន្តទៀតថាផ្កាយនានសានេះចាប់តាក់ទងជាមួយនឹងការផ្លាស់ប្ដូរដែលមិនចង់បានអាចទៅមានការផ្លាស់ប្ដូរភ្លាមឬការរំខានភ្លាមផ្កាយនេះជាញឹកញាប់ផ្ដល់
នៅរឿងផ្ដល់នៅឱកាសនេះឱកាសដែរប៉ុន្តែឱកាសហ្នឹងមុននឹងបានឱកាសក៏ជួបទុករឿងមួយចំនួនជួបទុកលំបាកមួយចំនួនឲ្យយើងគិតខំប្រឹងប្រែងអញ្ចឹងទៅមានន័យថាបដូរអំពីទស្សនៈឧបសគ្គឲ្យទៅជាមេរៀនអញ្ចឹងទៅហើយផ្កាយមួយទៀតថាទៅផ្កាយជន់សើផ្កាយជន់សើនេះចាប់តាក់ទងជាមួយនឹងចាប់តាក់ទងជាមួយនឹងការបកកាយគ្នាការនិយាយមូលបង្កាច់ឬក៏ការយល់ច្រឡំផ្លូវសម្ដីអញ្ចឹងទៅអញ្ចឹងជៀសវាងការនិយាយស្ដីរបស់យើងត្រូវមានការប្រុងប្រយ័ត្នឲ្យមែនតើជៀសវាងនិយាយដើមគេឬក៏និយាយអីអត់ច្បាស់លាស់យ៉ាងធ្វើឲ្យមានបញ្ហាកាន់តែច្រើនហើយផ្កាយចុងក្រោយគេហៅថាផ្កាយភីម៉ានេះពាក់ព័ន្ធជាមួយនឹងអាចថាសមាជិកក្នុងគ្រួសារមិនថាសាច់ចិត្តឬក៏សាច់ឆ្ងាយនឹងមានម្នាក់អាចតែមានការបាត់បង់ជីវិតអីចឹងទៅអានេះជារឿងដែលសង្សាររបស់យើងជាបំផុតមិនដឹងធ្វើយ៉ាងម៉េចទេព្រោះវាអាចថានឹងមានម្នាក់អីចឹងទៅចឹងឯងចឹងសរុបមកនៅក្នុងឆ្នាំ2026ខាងមុខនេះឆ្នាំជូនអាចថានឹងមានផ្កាយមង្គលកងត្រួយច្រើនពាក់ព័ន្ធជាមួយនឹងការឆ្លាញ់សុភមង្គលអញ្ចឹងទៅជាឆ្នាំមួយដូចជ្រាលជ្រៅទៅទៅនឹងនោះក៏មានបញ្ហាក្នុងទំនាក់ទំនងការប្រស័យតាក់ទងនិងសុខភាពផ្លូវចិត្តរបស់យើងឲ្យបានរំទុំជាងមុនអញ្ចឹងឯងអញ្ចឹងដោយទទួលភាពរូបភាពរីករាយរក្សាភាពធម្មតាក្នុងការយល់ចិត្តយល់ដឹងអំពីខ្លួនឯងអញ្ចឹងឯងក្នុងឆ្នាំ2026ខាងមុខនេះអញ្ចឹងពណ៌ដែលល្អសម្រាប់ឆ្នាំថោះមានពណ៌លឿងពណ៌ត្នោតពណ៌ខៀវហើយនិងពណ៌ខ្មៅហើយលេខដែលល្អមានលេខ5លេខ6លេខ0ហើយលេខ9ឆ្នាំដែលជួយសម្រាប់ឆ្នាំថោះមានឆ្នាំមមែហើយនិងឆ្នាំកុលអញ្ចឹងនៅក្នុងចុងឆ្នាំលោកគ្រូនឹងមានដាក់ជាវយ័ន្តលើករស័យសម្រាប់ឆ្នាំនីមួយសម្រាប់ឆ្នាំដែលយើងដាក់តាមខ្លួនលើករស័យជួបតែរឿងសំណាងល្អក៏ដូចជាកាត់ឆុងបង្ការរឿងមួយចំនួនដែលអាចថានឹងកាលឡើងជាយថាហេតុដោយមានការអានតារាងប៉ះជឿប្រចាំឆ្នាំទៅតាមឆ្នាំកំណើតនីមួយទៅយើងអាចនឹងជួបរឿងអីនៅក្នុងឆ្នាំ2026ខាងមុខនេះទៅតាមពេលវេលាកំណត់របស់យើងអញ្ចឹងជូនពរសំណាងល្អឆ្នាំថោះសំណាងល្អនៅក្នុងឆ្នាំក្រោយ